ចា៎បន្ទាប់ពីអ្នកគ្រូរំលឹកចំនួនលេខ21ហើយតាំងតាថ្ងៃហ្នឹងអ្នកគ្រូនឹងបង្រៀនកូនតាក់ទងជាមួយនឹងគណិតវិទ្យាចំនួនលេខប៉ុន្មានឥឡូវនេះអ្នកគ្រូសូមលើករូបធៀបណានេះគឺជារូបធៀបអ្នកគ្រូសូមបាត់នៅក្រៅធៀបកូនកូនចាំមើលណាចា៎ឥឡូវអ្នកគ្រូបិទរូបភាពហើយឥឡូវយើងមករាប់ជាមួយគ្នាទាំងអស់គ្នាណាកូនកូនចាំរាប់ទាំងអស់គ្នាចំនួនលេខតើនៅក្នុងនេះមានរូបសត្វប៉ុន្មានចាប់ផ្ដើម1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 24 25 26 27 28 29 30ចារូបទាំងអស់ហ្នឹងគឺមានចំនួន22ឥឡូវយើងមើលរូបបន្តទៀតតានេះគឺជារូបបន្តកូនស្គាល់ហើយថារូបនេះគឺជារូបផ្លែអីចាការពេលវានឹងខ្ចីគឺមានរសជាតិជូរពេលដែលទុំគឺយើងបរិភោគជាមួយបាយបានណាអញ្ចឹងគឺរូបផ្លែស្វាយឥឡូវគាត់មករាប់ចំនួនជាមួយអ្នកគ្រូទាំងអស់គ្នាណាតាថាតើផ្លែស្វាយនេះមានចំនួនប៉ុន្មានចាប់ផ្ដើម1 2 3 4 5 6 7 8 9
្ចឹងកូនកូនអាចរៀនរាប់ជាមួយអ្នកគ្រូនៅចំនួនផ្លែទាំងអស់នេះបានណាតាំងឥឡូវយើងចាប់តាមមកទាំងអស់គ្នាមកវិញเรียนตี22จํานวน